បើយើងតម្រង់អពីប្រាសាទវិមានអាកាសទីដែលបិសាចនាគតែងតែមកជួបនឹងស្ដេចសម័យមហានគរដែលមាននៅក្នុងកំណត់ហេតុជាតខ្វាន់នេះនៅចំបង្អួចនេះមិនមែនចំទ្វារគឺច្រកចង្អៀតនេះធម្មតាព្រះរាជនីក្តីព្រះរាជាក្តីមិនដែលយាងតាមទ្វារតូចនេះទេពេលណាយាងតាមទ្វារតូចនេះនឹងជាប់អន្ទាក់គ្រុឌហើយណាគ្រុឌនៅចាំយាមផ្លូវណានៅក្រោមនេះជាងនេះណាគឺសុទ្ធតែគ្រុឌហើយនៅក្នុងគ្រុឌហ្នឹងគឺញ៉ាំគ្រុឌហ្នឹងគឺមាននាគ3ណានាគឪពុកនាគម្ដាយនាគកូនហ្នឹងបើយើងតែចំនេះណាលោកប្រាប់ជាប្រស្នាឲ្យយើងបំបែកប្រស្នានេះអញ្ចឹងលោកឲ្យយើងតម្រង់អទៅនេះឲ្យចំទ្វារកណ្ដាលនេះនៃខ្លោងនេះណានៃខ្លោងដែលទ្វារចេញនេះទៅទ្វារហ្នឹងនាំយើងទៅរកនឹងណាខ្លោងទ្វារជ័យហ្នឹងទ្វារជ័យខាងមុខណាខ្ញុំបង្ហាញប៉ុន្តែมันចំចណ្ដើបរិជ្ជវាំងប្រាសាទវិមានអាកាសទេណាដែលជាទីណាត់ជួបរបស់ព្រះរាជាក្នុងអតីតកាលណានេះទៅនេះចំខ្លោងទ្វារជ័យណាដែលមានកូនតម្រៃសណានៅក្នុងប្រម៉ោយយានជំនិះរបស់ព្រះអន្ទាធិរាជហ្នឹងអញ្ចឹងបើយើងតម្រង់អទ្វារជ័យនេះវាអត់ចំនឹងខ្លោងទ្វាររបស់ប្រាសាទវិមានអាកាសទេគឺចំនេះចន្លោះតូចដែលខ្ញុំប្រាប់មិញនេះគឺពួកគាត់ហ្នឹងมันអាចចេញទ្វារធំបានដោយសារអីដោយសារបាបកម្មពួកគាត់ហ្នឹងត្រូវមកឲ្យគ្រុឌណាគ្រុឌនេះណាទាំងហែគ្នាចាប់ពីមួយចំនួនទៅមួយចំនួនចាប់ជន់ណាទាំងឪពុកទាំងម្ដាយទាំងកូនណានាគទាំង3កាលគឺនៅក្នុងក្រញាំជើងគ្រុឌអញ្ចឹងបញ្ចប់បណ្ដាសាគ្រុឌបានលុះត្រាតែចម្បាំងជាមួយរាហ៊ូហ្នឹងឲ្យឈ្នះរាហ៊ូសិនព្រោះគ្រុឌនេះជាសេនារបស់រាហ៊ូដំបងកញូងនេះជាសេនារបស់រាហ៊ូណាកាយកែវហ្នឹងដំបងញូហ្នឹងគឺកែវកែវហ្នឹងគឺទសរតហ្នឹងគឺរៀបហ្នឹងណាទសរតហ្នឹងគឺរៀបហ្នឹងក្រុងទសមុខហ្នឹងបង្ក្រាបរាហ៊ូបានចម្បាំងឈ្នះនឹងរាហ៊ូបានណាទើបយើងអាចបើកកំណត់ទ្វារជ័យបាននៅក្នុងទ្រូងម៉ែទាំង12ណាចូលក្នុងទ្រូងម៉ែទៅឃើញឃ្លាំងទ្របម៉ែហើយណាឃើញឃ្លាំងទេពធីតា7ល្វែងហ្នឹងហើយដែលហែក្បិលមហាព្រំប្រចាំឆ្នាំហ្នឹងហើយយើងមើលកុំឲ្យថាខ្ញុំចេះតែថាព្រោះដូនតាលោកទុកឲ្យណាទុកឲ្យយើងសម្រាប់តម្រង់ឃើញទេនៅលើផ្ដែហ្នឹងមានរាហ៊ូហើយនៅលើរាហ៊ូហ្នឹងមានកូនក្មេងទូចមួយណាអាចអង្គុយលើរាហ៊ូបានណាគឺឆ្មាតូចហ្នឹងហើយឲ្យឡើងច្បាំងរាហ៊ូហ្នឹងរហូតដល់ឈ្នះនឹងរាហ៊ូហ្នឹងឈ្នះហើយក៏នាំមេតាចេញពីទីឃុំណាហើយឈ្នះដោយសារអីដោយសារការអធិដ្ឋានបរមត្តបារមីហ្នឹងគឺឧទ្ទិសជីវិតឲ្យរាហ៊ូទៅរាហ៊ូចុះចាញ់ព្រោះរាហ៊ូក៏ស្រឡាញ់ជីវិតណាសមោចតូចមួយក៏ស្រឡាញ់ជីវិតតែបើបុគ្គលនឹងហ៊ានឧទ្ទិសជីវិតឲ្យរាហ៊ូដូរនឹងប្រមេតាហ្នឹងគឺរាហ៊ូព្រមចុះចាញ់ហើយណាបើកទ្វារហ្នឹងហើយអញ្ចឹងយើងមើលទៅយើងយល់ថានេះខ្លោងទ្វារខាងមុខក៏ដោយខាងក្រោយក៏ដោយគឺរាហ៊ូចាប់អ្នកលេបណាហើយលេបហើយបើយើងតម្រង់អហ្នឹងគឺអត់ត្រង់ទេគឺអហ្នឹងណាអត់ចំខ្លោងទ្វារទេណាគឺនៅបញ្ឆិតណាខ្លោងទ្វារធំនេះសម្រាប់រាជាចេញចូលនេះណាអត់ចំទេណាហើយមើលនេះខ្លោងពីមុខក៏មានរហូខ្លោងនេះអត់មានឆ្មាតូចអង្គុយបានទេណានេះឆ្មាតូចអង្គុយបានពេលដែលចេញហើយណាអានេះមិនតាន់ចេញហើយមើលមើលនាគនាគនៅចុងផ្ដែខាងឆ្វេងចុងផ្ដែខាងស្ដាំណានាគហ្នឹងអត់ទេអត់មានក្បាលពិតប្រកបទេគឺជានិមិត្តរូបក្បាច់ណាដល់ពេលចំនឹងអចណ្ដើរបស់ព្រះរាជវាំងនៅដែលមេដាមកជួបហ្នឹងមកជួបបុត្រពេលរាត្រីណាពេលណាបានជួបនគររុងរឿងស្ដេចមានអាយុពេលណាមិនបានជួបណានគរកើតកលយុគណាស្ដេចអស់អាយុហ្នឹងនេះនៅពង្អួចនេះបើយើងនិយាយថាខ្លោងទ្វារខាងស្ដាំនេះហើយយើងតម្រង់អណាឃើញចំហ៎ណាចំកន្លែងព្រះរាជវាំងគឺចំដើមនេះដើមរលួសនេះណាហ្នឹងអហ្នឹងចំហ្មងប៉ុន្តែចេញមកតាមហ្នឹងចូលមកក្នុងលងនេះណាចេញមកចូលមកក្នុងលងនេះគឺគ្រុឌនឹងចាប់ណាចាប់ទាំងមេចាប់ទាំងបាហើយទាំងកូនទៀតឃើញទេឃើញនាគ3នៅក្នុងកណ្ដាប់ដៃគ្រុឌហ្នឹងឃើញចាប់បន្តគ្នាណាឃើញទេណាទាំងហែគ្នាហ្នឹងអញ្ចឹងបានថាចេញមកណាក៏មិនរួចដែរណានៅក្នុងកលុកហ្នឹងកលុកក៏ហៅកលុកពៀវរាកលុកយាមកលុកអ្នកទោសហ្នឹងអញ្ចឹងរឿងទាំងអស់នេះលោកទុកបណ្ដាំឲ្យយើងបំបែកប្រាថ្នាលោកថាតើនាំលោកចេញតាមណាណាហើយចេញតាមទ្វារនេះបានអ្នកត្រូវឆ្លងកាត់តោនេះតោណាតោនឹងស្រែកនេះមកចេញតាមនេះអានេះណា នេះស្ដាប់តោណាចង់បានគ្រប់ប្រាសាទទាំងអស់មានតោតោហ្នឹងស្រែកប្រាប់រឿងណាព្រោះរឿងនេះនៅក្នុងបេះដូងតោណាព្រោះមនុស្សម្នាក់ហ្នឹងអាចជិះលើក្បាលរាហូបានទើបរាហូនឹងព្រមចាស់ចាញ់ហើយព្រមដោះលែងណាព្រមលើកទោសណាបញ្ចប់បណ្ដាសាហ្នឹងហើយដល់យើងមកតាមព្រាននេះគឺអត់ទេនេះខ្ញុំចង់ឲ្យយល់ណាពីការបំបែកប្រស្នារាហូអសុរិនហ្នឹងនាំមេដាទាំង12ចេញពីអំណាចនៃសន្ធិមាណាដែលជាភរិយាយៈហ្នឹងណាដែលចាប់មេដាទាំង12ជាកូននឹងឃុំខ្វេះភ្នែកណាធ្វើឲ្យអ្នកទាំង12នឹងជាប់នឹងឃុំស្រីឃ្លានណារហូតណាកើតកូនមកបរិភោគណាដូចជាប្រែតស៊ីសាច់កូនខ្លួនឯងនៅក្នុងជាដកអញ្ចឹងលោកប្រាប់ថាដោយសារអីបានជាសម្រាប់កូនដោយសារមើលកូនមិនឃើញហើយសេចក្តីស្រីឃ្លានហ្នឹងដូចជាសម័យបែកអពតអញ្ចឹងណារត់ដល់ភ្នំលះបង់ហ្នឹងឃ្លានពេកទៅណាយកកូនខ្លួនឯងមកធ្វើម្ហូបអ្នកដែលរត់សម័យហ្នឹងរត់79ណាណារត់ដល់ភ្នំតលច្រកហ្នឹងគេហៅតលច្រកភ្នំលះបង់គឺលះបង់អស់ហើយមិនអាចកូនអីលះបង់ចោលអស់យករួចទៅខ្លួនណារត់ហ្នឹងមកតាមស្ដាប់សម្ដីអ្នករត់សម័យនោះដល់ហ្នឹងអ្នកខ្លះស៊ីសាច់នោះស៊ីសាច់កូនខ្លួនឯងដោយសារសេចក្តីកសិគ្រាមចឹងបានថាយើងមកដើរមកដល់ចំណុចនេះទើបយើងយល់ថាអាចបើកទ្វារជ័យបានតលតែបើកទ្វារទេពនៅបានណាអភិសេកទ្វារខ្មោចឲ្យទៅជាទ្វារទេពសូរិយារះមកក៏បំភ្លឺលោកបានប្រច័នរះមកក៏បំភ្លឺលោកបានកូនកើតមកក៏អាចតស្នងមរតកព្រំបានណាទើបអាចបើកទ្វារជ័យនេះបានតែបើបើកទ្វារទេពមិនបានណាថ្ងៃរះមកលិចនៅត្រង់ហ្នឹងជាខ្មោចត្រង់ហ្នឹងប្រច័នរះមកលិចត្រង់ហ្នឹងជាខ្មោចត្រង់ហ្នឹងកូនកើតមកគឺអត់មានមរតកទេគឺនៅក្នុងសមោលខ្មៅងងឹតទាំងអស់គ្នាហ្នឹងអញ្ចឹងបានប្រស្នាលោកប្រាប់ថាឲ្យអភិសេកថាទិសខាងកើតគឺថ្ងៃរះខែរះហើយកើតប្រែមកថារស់ណាកើតឡើងមិនមែនស្លាប់ទេកើតគឺរស់កូនប្រុសស្រីរស់ហ្នឹងរស់ក្នុងមរតកទេពហ្នឹងអញ្ចឹងបានលោកប្រាប់ថាបើកទ្វារជ័យបានតតែបើកទ្វារទេពណាព្រោះទ្វារទិសខាងកើតនៃអង្គរធំនេះមានទ្វារពីរទ្វារទេពនិងទ្វារជ័យតែគេឧបកិច្ចឲ្យយើងស្លាប់ទៅហើយណាគឺទ្វារខ្មោចអញ្ចឹងថ្ងៃនេះខ្ញុំមកអភិសេកទ្វារទេពឲ្យទៅជាទ្វារខ្មោចទៅជាទ្វារទេពណានាំពន្លឺទេពហ្នឹងសូរិយាចន្ទ្រាណាអន្ទ្រាតិរាជហ្នឹងមកបើកទ្វារជ័យអភិសេកជ័យនាំកូនតម្រៃហើយក៏នាំរឿងរ៉ាវតម្រៃក្បាល6លៀនព្រះកំឡុងឥឡូវមកដល់វិមានអាកាសទៀតនាំអភិសេកហើយអាចរំកិលព្រំចេញបានដោយសារខ្ញុំបានចូលប្រាសាទព្រំកលជាមុនណាព្រំរំកិលគឺរំកិលព្រំហ្នឹងឲ្យចេញពីកណ្ដាលអៈណាកណ្ដាលមុខព្រះអង្គជីហ្នឹងអញ្ចឹងទាញគាត់ឡើងមកហើយលាងជម្រះគាត់ដោយមហាកុសលហើយនាំគាត់ទៅទេវលោកគុញឲ្យគាត់ត្រេកអរអនុមោទនាបុណ្យដែលយើងបានសន្សំគឺគុណធម៌ក្នុងបារមីក្តីក្នុងឧបបារមីក្តីក្នុងបរមត្តបារមីក្តីបារមីណាមួយបុណ្យណាមួយដែលគាត់អាចត្រេកអរបានបុណ្យនោះរមែងនាំពពួកញាតិទាំងឡាយជាប្រែតជាបិសាចជាមេមុតជានតាអរិយហ្នឹងតែជាអមនុស្សដែលខ្វះបុណ្យហើយគាត់មានបុណ្យហើយគាត់ទៅសោយសម្បត្តិជាទេពជាទឹកក្នុងទេវលោកណាអញ្ចឹងមេឃសតុំថ្ងៃនេះហាក់ដូចជាគាត់បង្អោនចិត្តមកចាំទទួលញាតិរបស់គាត់ណាមកខ្ញុំដើរមួយថ្ងៃបើសិនជាថ្ងៃក្តៅប្រហែលជាខ្ញុំដើរមិនបានទេណាទាំងហក់ហើយតែដោយសារមេឃសតុំតាំងពីព្រឹកមកដល់ពេលនេះมันភ្លៀងណាគាត់តែប្រហយតិចតិចទេអញ្ចឹងចាត់ទុកថាខ្ញុំមានសំណាងបានបំពេញកិច្ចថ្ងៃនេះអញ្ចឹងសូមឲ្យមហាកុសលទាំងអស់នេះលើកជូនថ្វាយជូនប្រគេនជូនដល់ដូនតាទេពមហានគរទាំងអស់សូមលោកត្រេកអរនិងអនុមោទនាលោកបានត្រេកអរអនុមោទនាហើយសូមឲ្យបានចេញពីទីងងឹតទៅកាន់ទីភ្លឺគឺឋានសុគាសូមឲ្យបិតាឥន្ទ្រាធិរាជមេដាឥន្ទ្រាធិរាជពមេដាបិតាសុរិយចន្ទ្រាទាំងអស់លោកមកប្រមូលកូនចៅលោកត្រឡប់ទៅទេវលោកវិញណាកូនបានបប្រោះថ្មរាប់ពាន់លានដុំនេះសូមអធិដ្ឋានឲ្យថ្មទាំងអស់ដែលលោកពលិកម្មថែរក្សាដុំថ្មដែលលោកបានចូលរួមកសាងប្រាសាទថ្មរាប់ពាន់នោះសូមឲ្យថ្មទាំងអស់រាប់លានដុំនេះណាពលឹងដែលលោកបដិស្ថានថែរក្សាមកដល់ថ្ងៃនេះសូមឲ្យពួកលោកបានរួចរំដោះចាកផុតទុក្ខទោះពីរាទាំងពួងបានទៅសោយសម្បត្តិជាទេពជាទិព្វតាមបំណងប្រាថ្នាត្រេកអរមុទនាបុណ្យពីកូនហើយក៏សូមរងចាំណាព្រះសិអាមេត្រីបានត្រាស់ដឹងនៅចុងវត្តកັບនេះសូមឲ្យលោកបានសោយនៅសុគតិភពដោយពលិកម្មរបស់ពួកលោកសូមឲ្យកតញ្ញូកតវិធីរបស់ខ្ញុំនេះបានលៀងជំរះហើយបានជួយដំណើរលោកគ្រប់អង្គានៅក្នុងថ្ងៃអង្គានេះឲ្យគ្រប់អង្គាទាំងអស់រាប់លានរាប់ម៉ឺនសែនកោតទាំងអស់មកមានប្រមាណលានកោតនៅក្នុងទឹកដីសវណ្ណភូមិដែលជាពលិកម្មរបស់លោកសូមលោកម្ចាស់ថ្មទាំងអស់លោកត្រេកអរហើយនាំគ្នាចាក់ចេញពីទីទុកទីទៀតទៅកាន់ទេវលោកតាមសេចក្តីប្រាថ្នារៀងរៀងខ្លួន។